ជាមួយលោកពូបើសិនជាលោកពូឆ្លើយត្រូវចំនួន5សំណួរក្នុងមួយសំណួរក្មួយនឹងជូនពូ4000រៀលបើពូឆ្លើយទៅ5សំណួរណាត្រៀមសំណួរទី1តើលោកពូរត់ស៊ីក្លូប្រហែលឆ្នាំហើយ ខ្ញុំ80ហើយ ពីឆ្នាំ80ពូហ៎អញ្ចឹងសរុបរហូតមកដល់ឥឡូវ46ឆ្នាំហើយលោកពូបាទតែអរសំណួរបាទសំណួរទី2ថាតើលោកពូមានឈ្មោះអ្វី ខ្ញុំឈ្មោះកៅយូហេង បាទ កៅយូហេង កាយយូហេងតើលោកពូពិតជាឆ្លើយបានត្រូវមែនតើបាទសំណួរទី3ថាតើលោកពូសប្តាហ៍ថ្ងៃមានព្រះគុណប្រមាណហើយ 73 បាទ 73 73ចឹងបានន័យថាលោកពូបង្ខំរបរហ្នឹងតាំងពីលោកពូនៅ30ឆ្នាំជាងអរគុណលោកពូចុះសំណួរចុងក្រោយថាតើលោកពូសប្តាហ៍ថ្ងៃសត្វនៅឯណានៅសាចាស់ពូពិតជាត្រឹមត្រូវបាទបាទអរគុណលោកពូចឹងលោកពូឆ្លើយត្រូវ4សំណួរ5សំណួរក្មួយនឹងជូនលោកពូចំនួន20000រៀលបាទនេះកន្លែងសើឆ្លើយត្រូវទាំងអស់បាទពូមួយជូនលោកពូហើយជូនលោកពូសុខភាពល្អកម្លាំងកម្លាំងមកមួយលោកពូណាអរគុណលោកពូបាទអរគុណជម្រាបលាលោកពូជម្រាបលាតា។